តើលោកយល់ថារដ្ឋាភិបាលអាចជួយអ្វីទេទៅលើកង្វះខាតពលកម្មនេះអត់ទេអូនឯងសួរអត់ត្រូវយើងរកស៊ីខ្លួនយើងទៅឲ្យរដ្ឋាភិបាលជួយរកកម្លាំងពលកម្មហ្មងអត់ត្រូវហើយអ្នកខ្លះរកស៊ីចំណេញស្ងាត់ឆឹងដល់ខាតទៅរកទៅថាមករដ្ឋាភិបាលក៏អត់ត្រូវដែរអូននិយាយអត់ត្រូវទេយើងដាំខ្លួនឯងយើងមុនដាំមិនក៏មិនគិតហើយដល់ពេលចំណេញយកខ្លួនឯងរត់អត់យកពុនមករៀលផងហើយដល់ពេលអត់កម្លាំងពលកម្មឬក៏អត់ភ្លៀងបន្ទោសរដ្ឋាភិបាលមិនត្រូវបើមានអត់ភ្លៀងរដ្ឋាភិបាលជួយមិនកើតតើលើធ្វើទំនប់ឲ្យច្រើនខ្លួនឯងហ្នឹងទៅចុះហេដ្ឋារចនាសម្ព័ន្ធវិញលោកបានជួយធ្វើអ្វីខ្លះនៅក្នុងតំបន់នេះប្រជាជនខ្ញុំនៅនេះគឺមានទឹកមានភ្លើងមានផ្ទះថ្មរស់នៅពីមុននៅផ្ទះស្លឹកតាលនៅផ្ទះថ្មហើយភ្លើងនៅនេះរោងចក្រទី1នេះ1ម៉ោង30តោនអាចផលិតអគ្គិសនីបាន750 kWh ឯរោងចក្រទី2យើងអាចផលិតអគ្គិសនីបាន1500 kWh ប៉ុន្តែយើងនឹងតម្លើងរោងចក្រទី2 2250 kWh ទៀតអញ្ចឹងបញ្ហាអគ្គិសនីខ្ញុំនៅនេះបើតម្លៃរត់650របស់ខ្ញុំអស់តែ150រៀលទេឯជ្រូកខ្ញុំនៅនេះអាចផលិតអគ្គិសនីបានមួយខែរហូតដល់300,000គីឡូវ៉ាត់ម៉ោងមួយខែអាចជ្រូកហើយប្រជាជនខ្ញុំនៅនេះខ្ញុំមានជំនឿថាក្នុង1000អ្នកប្រហែលជាអត់មានថាខ្ញុំអក្រក់ម្នាក់អូនឯងដើរសួរខ្ញុំចំហហើយអានេះប្រធានជ្រូកវាអាចជួនអូនឯងដើរសួរថាម៉ងរធីមានធ្លាប់បានធ្វើឲ្យមកពូជគាត់ហ្នឹងមានទឹកភ្នែកដែរឬទេខ្មែរមានអក្រក់មានល្អហើយបើអាបរទេសក៏អញ្ចឹងដែរមានអក្រក់មានល្អដូចគ្នាដែរតើវាមានអនាគតទាំងអស់ចុះបើយើងមិននិយាយធ្វើមិនទៅដែររដ្ឋាភិបាលបានដឹងអត់ទេមន្ត្រីគាត់មានភារកិច្ចគាត់ជួនកាលយើងក៏ទៅនិយាយមួយគាត់ខ្លះដែរមិនមែនអត់ទេមានរឿងខ្លះតែត្រូវនិយាយប៉ុន្តែរឿងខាតឬចំណាញ់យើងទៅនិយាយវាបាក់ដែរជួនកាលគាត់ថាជួយឲ្យទប់ស្កាត់ការនាំចូលជ្រូកអីចឹងមានទៅនិយាយមែនតែបើកាលណាមេឃអត់ភ្លៀងទេតើរឿងរដ្ឋខ្ញុំថាដូចមិនត្រូវទេយើងធ្វើតនប់ធ្វើតពាំងខ្លួនឯងទៅតើរដ្ឋាភិបាលបានផ្ដល់លក្ខខណ្ឌពិសេសបែបម៉េចខ្លះដល់ការរកស៊ីរបស់លោកអត់មានរដ្ឋអត់មានយកពន្ធទេហើយជ្រូករដ្ឋាភិបាលក៏អត់មានយកពន្ធដែរយើងលក់យើងអីតែពន្ធលើប្រាក់ចំណេញហ្នឹងវារឿងពន្ធកាត់ទុកអីណាតិចតួចហ្នឹងវាមានមែនអណ្ដាមចង់ដែរពន្ធដីនេះគឺរដ្ឋាភិបាលយកទេมันទាន់មានយកអីធ្ងន់ធ្ងរទេគាត់ថាមិនមែនពន្ធទេឈ្នួលដីយើងជួលរដ្ឋគឺមានក្នុងកិច្ចសន្យាពេលណាយកពេលណាមិនយកប៉ុន្តែវាមិនមែនខាតដោយសារឈ្នួលដីអូនខាតដោយសារទីផ្សារអន្តរជាតិចុះថ្លៃឯងដូចថាលោកជាសមាជិកប្រសិទ្ធិម្នាក់មានអំណាចអញ្ចឹងអាចមានការរិះគន់មួយចំនួនថាមានការប្រើប្រាស់អំណាចធ្វើអ្វីមួយដើម្បីបានជាប្រយោជន៍តើលោកមានការយល់បែបណាដែរទេអានេះអ្នកឯងស្មានជាស្មានដូចខ្ញុំហ្នឹងឯងស្មានថាអីហើយគេចោទថាខ្ញុំជួញគ្រឿងញៀនអញ្ចឹងឯងចោទឯងចោទទៅបើខ្ញុំអត់ជួញអញ្ចឹងថ្ងៃមុនມັນចោទថាខ្ញុំកាប់ឈើហើយបំរុងបិទទឹកថាការណាហើយបិទខ្ញុំទៅអាមេរិក7នេះអត់មានខាត់ផងទៅមានស្អីហើយបើអត់ឲ្យទៅសិទ្ធិរបស់ប្រទេសគេដែរគេមិនឲ្យទៅធ្វើម៉េចបើយើងបើគេអត់ឲ្យទៅយើងធ្វើម៉េចឡើងទៅគឺមិនបានបើគេអត់ឲ្យទៅអត់ឲ្យវីសាហើយប៉ុន្តែបើអ្នកណាគេចោតអីចាដៅអូនឯងហ្នឹងគេថាអូនឯងពុកអលួយបើអូនឯងអត់ផងទៅធ្វើស្អីពុកអលួយអាអ្នកសារព័ត៌មានហ្នឹងហើយដល់ពេលខ្ញុំហ្នឹងឯងចោតអីចោតទៅមិនឈឺក្បាលទេខ្ញុំសំណួរចុងក្រោយខ្ញុំចង់សួរលោកថាតកតងជាមួយការប្រើប្រាស់ប្រព័ន្ធសង្គម Facebook ខ្ញុំឃើញថាមួយរយៈនេះលោកមានការបង្ហោះសារក៏ដូចជារូបភាពលើ Facebook ហើយក៏មានការផ្ដល់មតិវិជ្ជមានមួយចំនួនចង់ដឹងថាមូលហេតុអ្វីដែរខ្ញុំគិតថាខ្ញុំអាយុច្រើនហើយអញ្ចឹងខ្ញុំធ្វើអីចង់ផ្ដល់ដបោមានខ្លះឲ្យក្មេងៗជំនាន់ក្រោយព្រោះมันប្រហែលថ្ងៃទៀតវានឹងងាប់បាត់ហើយខ្ញុំអញ្ចឹងទេมันអត់មានចង់អួតចង់អាងអីទេក៏តែចង់ទុកអនុសាវរីយ៍ល្អល្អឲ្យក្មេងជំនាន់ក្រោយវាបន្តវេនទៅតែប៉ុណ្្នឹងឯងក្នុងចិត្តនោះ